ាញ់អូនយូណាណែស្រឡាន់ឡានអើយប៉ុនព្រះសំពះរមតាមកកើតជាតិណាណាសូមតាចាបណ្ណាជាគូនឹងស្រីយើងមកសិនជាគូគាត់ស្លាប់អីតម្លៃអត់ទឹកដោះចាំសួរពុកម៉ែទៅបងប្រងបងអើយវាចាស់ធ្វើឲ្យកូននេះធ្វើស្ដាប់កាលណានឹកស្រណងប្រពៅបងនៅកំឡុងខ្វះអីស្រីស្រងមានសំខាន់លើនឹងជួយស្រីមានឡើយស្នេហ៍ស្និទ្ធណាស់ចាំបានគូភ្នែកផ្ដិតគូប្រចាំចិត្តរចាំជីវិតបងមានបិទបងប្រាប់បើប្រាប់ថាម៉េចទៅបងកំឡាយ